នៅព្រឹកថ្ងៃទី10ខែកុម្ភៈឆ្នាំ2022សហព័ន្ធកីឡាទូកក្តោងកម្ពុជាបានប្រារព្ធពិធីបិទវគ្គបណ្ដុះបណ្ដាលមន្ត្រីបច្ចេកទេសរៀបចំការប្រកួតកីឡាទូកក្តោងឆ្នាំ2021ក្រោមអធិបតីភាពលោកណងឌីណារ៉ាតំណាងអាដាមអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុនិងមានការចូលរួមពីសំណាក់លោកទុយប៊ុនហឿនតំណាងនាយកដ្ឋានអប់រំកាយនិងកីឡាលោកតាំងសុចិត្តគ្រឹស្ណាប្រធានមន្ត្រីទេសចរខេត្តព្រះសីហនុលោកមុកសរឿនអនុប្រធានមន្ត្រីអប់រំយុវជននិងកីឡានិងលោកសោមសុតរិទ្ធិពង្សអគ្គលេខាធិការនៃសហព័ន្ធកីឡាទូកក្តោងកម្ពុជានៅមន្ទីរទេសចរខេត្តព្រះសីហនុក្រោយពីការធ្វើជាម្ចាស់ផ្ទះនៃការប្រកួតកីឡាទូកក្តោងជ្រើសរើសជើងឯកអាស៊ីអាគ្នេយ៍ឆ្នាំ2021នៅសណ្ឋាគារសុខាខេត្តព្រះសីហនុកាលពីខែធ្នូឆ្នាំ2021ទទួលបានជោគជ័យជាមោទនៈសហព័ន្ធកីឡាទូកក្តោងកម្ពុជាបានទទួលបទពិសោធន៍ល្អៗជាច្រើននិងចំណុចខ្វះខាតមួយចំនួនដែលតម្រូវឲ្យមន្ត្រីបច្ចេកទេសរបស់សហព័ន្ធត្រូវសិក្សាស្វែងយល់បន្ថែមក្រោមការជួយជ្រោមជ្រែងពីសំណាក់មន្ត្រីបច្ចេកទេសអន្តរជាតិដែលមកពីប្រទេសសង្ហបុរីបែបតាមផែនការសកម្មភាពការងារឆ្នាំ2021ក្រោមគម្រោងថវិការបស់ក្រសួងអប់រំយុវជននិងកីឡាសហព័ន្ធកីឡាទូកក្តោងកម្ពុជាបានបើកវគ្គបណ្តុះបណ្តាលមន្ត្រីបច្ចេកទេសរៀបចំការប្រកួតកម្រិតមូលដ្ឋានដែលបានប្រព្រឹត្តទៅចាប់ពីថ្ងៃទី7ដល់ថ្ងៃទី10ខែកុម្ភៈឆ្នាំ2022ដើម្បីឲ្យប្រភេទកីឡាទូកក្តោងរបស់កម្ពុជាមានមន្ត្រីបច្ចេកទេសមានចំណេះជំនាញកម្រិតខ្ពស់សម្រាប់ត្រៀមការប្រកួតកីឡាស៊ីហ្គេមឆ្នាំ2023នឹងបានបង្ហាញដល់មហាជនបានឃើញនិងស្វែងយល់អំពីប្រភេទកីឡាទូកក្តោងផងដែរមន្ត្រីបច្ចេកទេសរៀបចំការប្រកួតគឺជាក្រុមការងារដែលរៀបចំការប្រកួតរបស់កម្ពុជាយើងមានចំណេះជំនាញកម្រិតខ្ពស់ប្រកបតាមស្តង់ដាររបស់សហព័ន្ធកីឡាទូកក្តោងអន្តរជាតិនោះគ្រប់ការប្រកួតទាំងថ្នាក់ជាតិនិងអន្តរជាតិដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនឹងសុទ្ធតែទទួលបានជោគជ័យនិងគុណភាពនៃការប្រកួតក្នុងកម្រិតខ្ពស់ជាលទ្ធផលនៃវគ្គបណ្ដុះបណ្ដាលមន្ត្រីបច្ចេកទេសរៀបចំការប្រកួតកីឡាទូកក្តោងរយៈពេល4ថ្ងៃកន្លងមកនេះសិក្ខាកាមទាំង25រូបទទួលបាននូវចំណេះដឹងកម្រិតខ្ពស់លើការរៀបចំទម្រង់នៃការប្រកួតការប្រើប្រាស់ទង់សញ្ញាសម្លេងសម្គាល់និងច្បាប់បញ្ញត្តិផ្សេងៗនិងបានអនុវត្តផ្ទាល់នៅលើផ្ទៃទឹកសម្រាប់ការវិតម្លៃវគ្គសិក្សាសិក្ខាកាមទាំង25រូបទទួលបាននិទ្ទេសល្អចំនួន18រូបនិទ្ទេសល្អបង្គួរ5រូបនិងនិទ្ទេសមជ្ឈុំ2រូប